បាទសួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះគឺខ្ញុំចង់ណែនាំអ្នកទាំងអស់គ្នាតាក់ទងទៅនឹងការប្រើប្រាស់ទៅលើមុខងារ Seg one to page បាទ Seg one to page នេះតើវាប្រើសម្រាប់ធ្វើអ្វីបាទ Seg one to page នេះគឺជាមុខងារមួយដែលប្រើសម្រាប់តាក់ទងទៅនឹងការបង្រួមទៅលើទិន្នន័យនៃតួអក្សររបស់យើងធ្វើយ៉ាងណាក៏ដោយឲ្យវាសល់តែមួយទំព័រឧទាហរណ៍ជាក់ស្ដែងឧទាហរណ៍ថាយើងមានទៅលើទិន្នន័យបែបនេះអញ្ចឹងយើងត្រូវការបង្រួមវាធ្វើយ៉ាងណាក៏ដោយឲ្យសល់មួយទំព័របើសិនជាទិន្នន័យយើងលើសបន្តិចបន្តួចយើងត្រូវការបង្រួមវាដើម្បីកុំឲ្យវាសល់បាទអញ្ចឹងឧទាហរណ៍ទិន្នន័យនេះយើងចង់បានតែមួយទំព័រគឺយើងអាចបង្រួមវាបានតាមរយៈមុខងារ Seg one to page បាទអញ្ចឹងដើម្បីធ្វើការដំឡើងទៅលើមុខងារ Seg one to page នេះគឺអ្នកទាំងអស់គ្នាអាចដំឡើងតាមរយៈលើ Quick Access Toolbar អញ្ចឹងទី1អ្នកទាំងអស់គ្នាអាចចុចនៅត្រង់ចំណុចនេះគឺ Custom Quick Access Toolbar នៅត្រង់ចំណុចនេះមួយបន្ទាប់មកទៀតអ្នកទាំងអស់គ្នាអាចជ្រើសរើសទៅលើត្រង់ចំណុចពាក្យថា More Command បាទនៅត្រង់ចំណុចនេះក៏បានឬក៏វិធីសាស្ត្រមួយទៀតអ្នកទាំងអស់គ្នាអាចចូលទៅដាក់យកមកប្រើប្រាស់តាមរយៈ File រួចអ្នកទាំងអស់គ្នាចុចទៅលើពាក្យថា Option ហើយយើងអាចចុចទៅលើពាក្យថា Quick Access Toolbar បាទអញ្ចឹងតាមវិធីសាស្ត្រចូលទៅក្នុងចំណុច Quick Access Toolbar អ្នកទាំងអស់គ្នាអាចចូលតាមពីរវិធីសាស្ត្រនេះបន្តមកទៀតអ្នកទាំងអស់គ្នាចុចនៅត្រង់ចំណុចនេះបាទរួចយើងយកទៅលើពាក្យ All Command រួចអ្នកទាំងអស់គ្នា scroll មកផ្នែកខាងក្រោមរកពាក្យថា Seg one to page បាទដើមដល់អក្សរ S បាទនៅត្រង់ចំណុចនេះគ្រាន់តែអ្នកទាំងអស់គ្នាជ្រើសរើសទៅលើពាក្យថា Seg one page បាទអ្នកទាំងអស់គ្នាចុចត្រង់ចំណុចនេះមួយហើយយើងចុចទៅលើពាក្យថា Add រួចយើងចុចទៅលើពាក្យថា OK បាទអញ្ចឹងវានឹងលោតឲ្យនៅត្រង់ចំណុចនេះគឺ Seg to feed ឬក៏ Seg to one page បាទអញ្ចឹងនៅត្រង់ចំណុចនេះគ្រាន់តែយើង select ក៏បានឬក៏មិន select ក៏បានដែរយើងគ្រាន់តែ select ទៅលើទិន្នន័យហ្នឹងទៅហើយអ្នកទាំងអស់គ្នាចុចទៅលើពាក្យថា Seg to feed បាទចុចនៅត្រង់រូបនិមិត្តសញ្ញាដែលយើងធ្វើការដំឡើងអំបញ្ញមិញមកអញ្ចឹងវានឹងធ្វើការបង្រួមឲ្យយើងគឺសល់តែមួយទំព័រអូតូតែម្ដងបាទសម្រាប់ការ remove ទៅលើចំណុចនេះចោលវិញគឺអ្នកទាំងអស់គ្នាគ្រាន់តែចុចទៅលើចំណុចរូប Seg to feed ហើយអ្នកទាំងអស់គ្នាមកស្ដាំហើយអ្នកទាំងអស់គ្នាគ្រាន់តែចុចទៅលើពាក្យថា remove from quick access toolbar អញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែ remove វាចោលទៅគឺវានឹងបាត់បញ្ញាយបាទអញ្ចឹងនៅក្នុងវីដេអូនេះមានត្រឹមតែប៉ុណ្្នឹងឯងសម្រាប់ចែករំលែកទៅចេញជាចំណេះបាទអញ្ចឹងនៅក្នុងវីដេអូនេះមានត្រឹមតែប៉ុណ្្នឹងឯងសម្រាប់ចែករំលែកជាចំណេះដឹងមួយសម្រាប់ទៅដល់អ្នកទាំងអស់គ្នាអំពីការបង្រួមទៅលើទិន្នន័យឲ្យសល់តែមួយទំព័របាទអញ្ចឹងសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះសូមអរគុណព័ត៌មានបន្ថែមនៃវគ្គសិក្សាផ្ទាល់និងវគ្គសិក្សាតាមអនឡាញសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ069 966 356និងមួយខ្សែទៀត098 866 356ឬបងប្អូនអាចចុចទៅលើប៊ូតុង Send Message ដែលមាននៅខាងក្រោមសួរព័ត៌មាននិងចុះឈ្មោះចូលរៀនឥឡូវនេះ